có cách tuyệt hỏi để nên trí đàn nè à kệ đi dạy kè cồng hôn đàn nà trí bác xong phốt cam bị thi bảo lòng chùm riêng xâm niệm bếch ấn ấn phì à kệ đi dạy kè cồng hôn đàn nà trí để nên trí đàn nè bàn bảo kết nà lơ phêch phơi kè rồi bảo nên tỏa là kè phì bình mạnh mong môn nì chứ rơ nơi đàn nà chùm riêng chùm nụn bày rụt đã chứ lập phì tìm mùi cứ ai tà tụ bàn bạc đồng bòn rồi hốt đo tới sai sập liền riêng mà nâng mùi mớn đô la រូបកាលពីម្សិលមិញផងដែរនៅលើផេកផ្លែកែរបស់អ្នកនាងត្រីដាណាបានប្រកាសសួររកអ្នកដែលចង់ប្រឡងធ្វើជាតារាចម្រៀងដោយបានដាក់ថាចង់ខ្លាយជាតារាចម្រៀងដល់ល្បីកុំភ្លេចចូលប្រឡងចម្រៀងក្នុងកម្មវិធីអ្នកឈ្នះនឹងទទួលបានទឹកប្រាក់ចំនួន 10,000 ដុល្លារសម្រាប់ជាលិខិតទី 1សំនៀងពេជ្រNNP របស់ក្រុមហ៊ុនដាណាត្រីកុំភ្លេចតាមដានការឡាយទាំងអស់គ្នាវេលាម៉ោង 5 ល្ងាចនៅថ្ងៃស្អែកសម្រាប់លក្ខខណ្ឌចូលរួមប្រឡង បន្ទាប់ពីមានការបង្ហោះបែបនេះហើយធ្វើឲ្យអ្នកលេខបណ្ដាសង្គមជាច្រើនមានការចាប់អារម្មណ៍និងធ្វើការแชร์បន្តគ្នាចំពោះព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះជាក់ស្ដែងនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងចែននៅលើផេកផ្លូវការដដែលរបស់អ្នកនាងត្រីដាណាក៏បានបង្ហោះនៅចាការជ្រើសរើស តារាចម្រៀងប្រចាំក្រុមហ៊ុនដាណាត្រីតែម្ដងដែលបានដាក់ថាសួស្ដីបងប្អូនទាំងអស់គ្នានេះគឺជាការប្រកាសជាផ្លូវការរបស់កម្មវិធីប្រឡងចម្រៀងសំនៀងពេជ្រNNP ចង់ដឹងអ្នកឈ្នះទទួលបានរង្វាន់អ្វីចូលរួមទស្សនាទៅដឹងហើយណាចា អ្វីដែលធ្វើឲ្យលោកអ្នកចាប់អារម្មណ៍ខ្លាំងជាមួយនឹងការឡាយផ្ទាល់នេះផងដែរក៏មានការចូលរួមពីអគ្គនាយិកាផ្ទាល់គឺអ្នកនាងត្រីដាណាស់រួមជាមួយនឹងស្វាមីចា៎ហើយក៏មានការអត្ថាធិប្បាយយ៉ាងក្បោះក្បាយពីសំណាក់ពិធីការនីយើងមួយរូបណែនិយាយតាក់ទងទៅនឹងកម្មវិធីប្រឡងចម្រៀងពីពានរង្វាន់ក៏ដូចជាចា៎គណៈកម្មការដែលបានចូលរួមធ្វើការវិដំឡៃផងដែរ ដូច្នេះសម្រាប់អស់លោកអ្នកដែលគិតថាមានសមត្ថភាពចាស់ចង់បញ្ចេញនៅសំនៀងដើម្បីជាការប្រកួតប្រជែងចង់បាននៅតំណែងនៅក្នុងកម្មវិធីសំនៀងពេជ្រដែលមានប្រាក់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់លោកអ្នកអាចតាមដាននៅលើផេកផ្លូវការផ្ទាល់របស់អ្នកនាងចាត្រីដាណាចង់ដឹងអំពីលក្ខន្តិកៈអ្វីខ្លះ ក្រឡេកមកមើលគណៈកម្មការនៅក្នុងកម្មវិធីអានេះវិញគឺមានដល់ទៅ3រូបដែលលោកអ្នកសុទ្ធសឹងតែបានស្គាល់អំពីសមត្ថភាពរបស់ពួកគាត់ទាំង3ហើយនៅក្នុងនោះផងដែរគឺមានលោកហេងពីទូលោកសូស្រណោះនិងពិធីការនីដែលអាចនិយាយបានថាជាតារាស្រីពូកែវោហារសាស្ត្រនិងកំប្លុកកំប្លែងផងនោះគឺអ្នកនាងកតុ មួយវិញទៀតចាឱកាសពិសេសសម្រាប់បេក្ខជនដែលបានជាប់ជាលិភីទាំង3រូបនៅក្នុងកម្មវិធីប្រឡងចម្រៀងនេះក្រៅពីប្រាក់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ហើយនោះលោកអ្នកឡាយទៅជាតារាពេញសិទ្ធិនៅក្នុងចាក្រុមហ៊ុនដាណាត្រីរយៈពេល2ឆ្នាំចាហើយក៏ទទួលបាននៅប្រាក់ខែផងដែរ កុំភ្លេចទស្សនាជាមួយនឹងជាវីដេអូឡាយនៅក្នុងផេកផ្លូវការចាដាណាត្រីរបស់ចាលោកស្រីអត្រីដាណាដើម្បីដឹងពីព័ត៌មានលម្អិតបន្ថែមជាចុងក្រោយនេះដែរខ្ញុំក៏សូមអញ្ជើញលោកអ្នកទៅតាមដានវីដេអូខ្លីទាក់ទងទៅនឹងការចោះឈ្មោះធ្វើជាបេក្ខជននៅក្នុងកម្មវិធីប្រឡងចម្រៀងដូចតទៅ ប៉ុន្តែឥឡូវនេះព័ត៌មានលម្អិតតែម្ដងសូមទស្សនាជាមួយនឹងវីដេអូដូចតទៅចា៎